Hello everyone and chabrib suu bong pong tang ak khnie ba mi chou admin tiet hai chmuoy ning ka update nei video thmey nou knong video ni phong dae admin ning update poramien ning sakamphiep muoy chumnuon robos wang yibo ning sao chan okay chang kam ai rong cham yu tah yeung te meur ka update thmey tang ak khnie let's go samrab ka update ti 1 ni yeung pe sakamphiep robos sao chan nou thngai ti 5 khai mekara chnam 2023 ni mien ka bai khleing nei video krau chak robos sao chan nou knong reung san sang viet mi nou knong video nou yeung ឃើញ ថា សៅ ច័ន្ទ រត់ ទាំង ស្ងាត់ តែ ម្ដង ហើយ ឡើង គួរ ឲ្យ ស្រឡាញ់ ហើយ នៅ យប់ នោះ ផង ដែរ សៅ ច័ន្ទ ថត រហូត ដល់ យប់ ជ្រៅ ដល់ ម៉ោង 5:30 នាទី ជិត ភ្លឺ ទើប គាត់ បាន ត្រឡប់ ទៅ ដល់ សន្តិការ ស្នាក់ នៅ វិញ អញ្ចឹង លោក អ្នក ទាំង អស់ គ្នា បាន ដឹង រាល់ វីដេអូ ដែល admin បាន update ពី សកម្មភាព សៅ ច័ន្ទ ហើយ គឺ ច័ន្ទ ក ខិត ខំ ប្រឹង ប្រែង ថត រឿង ដល់ យប់ ជ្រៅ ជា រៀង រាល់ ថ្ងៃ តែ ម្ដង ទាំង អស់ គ្នា អញ្ចឹង admin ក សង្ឃឹម ថា រឿង សានសាញ់ វីតមីន នេះ នឹង បញ្ចប់ ការ ថត នៅ ពេល ឆាប់ ឆាប់ នេះ ផង ដែរ Okay, សម្រាប់ការបន្តនេះគឺជាដំណឹងល្អរបស់សៅច័ន្ទដែលមានព័ត៌មានមួយបាននិយាយថារឿងភាគសៅច័ន្ទដែលមានចំណងជើងថា The Longest Promise ក្រុងនឹងចាប់ផ្សាយក្នុង ត្រីមាស ទី 1 ឆ្នាំ 2023 នេះហើយហើយអ្វីដែលកាន់តែពិសេសទៀតនោះ ស្ថានីយ៍ ទូរទស្សន៍ CNTV របស់ កូរ៉េ ខាង ត្បូង បាន ចេញ ផ្សាយ trailer សម្រាប់រឿង The Longest Promise និង មាន ការ ចាប់ ផ្សាយ នៅ ប្រទេស កូរ៉េ ខាង ត្បូង ផង ដែរ អញ្ចឹង fan ទាំង អស់ គ្នា ចិត្ត បាន ជួប លោក គ្រូ ស៊ី យីង ឆាប់ ឆាប់ នេះ ហើយ ហើយសម្រាប់ការបន្តនេះគឺជា ខូប 4 ឆ្នាំ របស់ សៅ ច័ន្ទ ជាមួយ នឹង brand Kai Sao Sao ដែលនៅថ្ងៃទី 5 ខែ មករា ឆ្នាំ 2023 នេះ សៅ ច័ន្ទ បាន update នៅលើ គណនី account Weibo របស់ គាត់ ហើយ បាន និយាយ ថា វា ជា ឆ្នាំ ថ្មី ជាមួយ នឹង អាហារ 3 ពេល 4 ពេល ក្នុង មួយ ថ្ងៃ ញ៉ាំ អាហារ ល្អ ជាមួយ Kai Sao Sao ហើយ អ្វី ដែល កាន់តែ ពិសេស ទៀត នោះ ដើម្បី ជា ការ គម្រប់ ខូប 4 ឆ្នាំ Kai Sao Sao ក៏ បាន ដាក់ ផ្សាយ វីដេអូ ខូប 4 ឆ្នាំ របស់ ខ្លួន នៅ លើ អាគារ ភ្លោះ ដ៏ ខ្ពស់ នៅ ក្នុង ប្រទេស ចិន ផង ដែរ អូខេ ហើយ នេះ គឺ ជា រូបភាព តែ brand Kai Sao Sao បាន ដាក់ វីដេអូ ខួប 4 ឆ្នាំ ជាមួយ នឹង សៅ ច័ន្ទ នៅ លើ អាគារ ដ៏ ខ្ពស់ នៅ ក្នុង ប្រទេស ចិន នេះ ពិត ជា ស្អាត ហើយ អស្ចារ្យ ខ្លាំង មែន ទែន ទាំង អស់ គ្នា អូខេ ហើយ ភ្ជាប់ ជាមួយ នឹង ការ អបអរ សាទរ នៃ ខួប 4 ឆ្នាំ របស់ brand Kai Sao Sao នេះ ផង ដែរ admin ក៏ សូម ចូល រួម អបអរ សាទរ សម្រាប់ សៅ ច័ន្ទ ដែល បាន ជាប់ ក្នុង បញ្ជី ការ យក ព្រម ជា ផ្លូវ ការ របស់ សិល្បករ កម្ពុជា នៅ ឆ្នាំ 2022 ហើយ អ្វី ដែល កាន់តែ ពិសេស នឹង អស្ចារ្យ នោះ brand នៅ ក្នុង បញ្ជី ឈ្មោះ ទាំង 10 នោះ គឺ សៅ ច័ន្ទ ជា អ្នក នាំ ពាក្យ ទាំង អស់ តែ ម្ដង វ៉ាវ ពិត ជា អស្ចារ្យ ខ្លាំង មែន ទែន ទាំង អស់ គ្នា មែន លេង លេង ណា តា top A ប្រចាំ ប្រទេស ចិន ណា ទាំង អស់ គ្នា កាន់ brand ណា គឺ អស់ stop brand នឹង តែ ម្ដង អូខេ ហើយ សម្រាប់ កម្ម វិធី បន្ទាប់ នេះ និយាយ អំពី ព័ត៌មាន របស់ Wang Yibo នៅ ថ្ងៃ ទី 5 ខែ មករា ឆ្នាំ 2023 នេះ អ្នក នៃ account Weibo រឿង Born to Fly បាន update អំពី ខ្សែ ភាពយន្ត តប អាកាស របស់ Wang Yibo ដែល មាន ចំណង ជើង ថា Born to Fly បាន បង្ហោះ រូបភាព poster និង video សារ ជា ថ្មី ម្ដង ទៀត ហើយ នៅ លើ មេឃ ដ៏ ធំ អស្ចារ្យ 2023 និង រស់ នៅ តាម ការ រំពឹង ទុក អូខេ អញ្ចឹង សូម បញ្ជាក់ ឲ្យ ឃើញ ថា រឿង Born to Fly នេះ នឹង ចាប់ ផ្សាយ នៅ ក្នុង ឆ្នាំ 2023 នេះ ផង ដែរ ហើយ នៅ ក្នុង នោះ ផង ដែរ សម្រាប់ រឿង Hidden Blade របស់ Wang Yibo ដែល មាន ព័ត៌មាន ថា នឹង ចេញ ចាប់ ផ្សាយ នៅ ថ្ងៃ ដំបូង នៃ ថ្ងៃ ចូល ឆ្នាំ ចិន ហើយ សម្រាប់ រឿង នេះ គឺ ជា រឿង ដ៏ សំខាន់ សម្រាប់ Wang Yibo ក្នុង ការ បើក វិស័យ ខ្សែ ភាពយន្ត សារ ជា ថ្មី ដែល ជា រឿង Movie ចាប់ ផ្សាយ មុន គេ នៅ ដើម ឆ្នាំ 2023 នេះ អញ្ចឹង នៅ ក្នុង នោះ ផង ដែរ ប្រសិន បើ មាន ការ គ្រប់គ្រង ច្រើន Wang Yibo នឹង បន្ត អភិវឌ្ឍ សមត្ថ ភាព របស់ គាត់ នៅ ក្នុង វិស័យ ខ្សែ ភាពយន្ត Movie នេះ បន្ត ទៀត នៅ ក្នុង រឿង នេះ ផង ដែរ នៅ ថ្ងៃ ទី 4 ខែ មករា ឆ្នាំ 2023 Yibo Official ក៏ បាន update នៅ រូប មួយ សន្លឹក ដែល នៅ ក្នុង នោះ មាន ការ សរសេរ ពី Wang Yibo ថា សួស្តី សួស្តី ខ្ញុំ ឈ្មោះ Wang Yibo ថ្មីៗ នេះ ខ្សែ ភាពយន្ត របស់ ខ្ញុំ មាន ចំណង ជើង ថា Hidden Blade ត្រូវ បាន កំណត់ ពេល ចេញ នៅ ថ្ងៃ បុណ្យ ចូល ឆ្នាំ ចិន នេះ ខ្ញុំ មាន អារម្មណ៍ រំភើប បន្តិច ក្រោយ រដូវ រងា ខ្ញុំ មិន តាន់ មាន គម្រោង នោះ ទេ តោះ អញ្ចឹង ធ្វើ តាម មួយ ជំហាន ម្ដង មួយ ជំហាន ម្ដង រីរី ដែល បាន ជួប អ្នក ទាំង អស់ គ្នា សង្ឃឹម ថា អ្នក ទាំង អស់ គ្នា សប្បាយ ចិត្ត អូខេ អញ្ចឹង ដើម្បី ឲ្យ កាន់ តែ ច្បាស់ ទៅ លើ ការ ចាប់ ផ្សាយ នៃ សាច់ រឿង របស់ Wang Yibo នេះ admin នឹង ធ្វើ ការ update នៅ កាល វិភាគ ថ្មី នៃ ការ ចាប់ ផ្សាយ នៃ សាច់ រឿង របស់ Wang Yibo នេះ ជូន ដល់ fan fan ទាំង អស់ គ្នា បន្ថែម ទៀត អូខេ អញ្ចឹង ទៅ ទស្សនា ទាំង អស់ គ្នា នៅ ថ្ងៃ ទី 22 ខែ មករា ឆ្នាំ 2023 ដែល ត្រូវ នឹង ថ្ងៃ ចូល ឆ្នាំ ចិន នឹង មាន ការ ចាប់ ផ្សាយ នៅ សាច់ រឿង Hidden Blade ទី 2 នៅ ថ្ងៃ ទី 1 ខែ ឧសភា ឆ្នាំ 2023 ដែល ត្រូវ នឹង ថ្ងៃ ទិវា ពលកម្ម អន្តរជាតិ ឬ មួយ ក៏ ថ្ងៃ ទី 1 ខែ តុលា ឆ្នាំ 2023 នឹង មាន ការ ចាប់ ផ្សាយ នៅ រឿង Born to Fly នៅ ខែ កញ្ញា ឆ្នាំ 2023 មុន កម្មវិធី Asian Game នឹង មាន ការ ចាប់ ផ្សាយ នៅ រឿង
Wang, One and Only. Okay, chẳng nên kia kia phía thamay nè kia chạp sai nè xây rơi rô bò Wang Jibo khnông chanam pi pò nọ phai bay ní. Chẳng dân khơi thay nè khnông chanam pi pò nọ phai bay ní cư chì chanam đài rương rô bò Wang Jibo miên kia chạp sai chì chan phong đài. Okay, chẳng fan fan tặng ác nè complete rong chăm mơ nè rương thamay rô bò Wang Jibo tặng ác nè. Okay, hai xin mẹp cạp đẹp trong cài ní. Let's say congratulations our Wang Jibo. Đã kia xâm đáy nè khnông bắt chăm riêng thamay rô bò có đem mên chân ông chân thá like the sun sáng. Từ tù ban top 1 xâm rạp bắt chăm riêng nâng ca rôm đọc bình nì dũng nây thang ngay cho chân nam sạc có chân nam people nó phải bày. Wow, tặng ác nè bất chìa ọt cha khăn mến tên our cô gái bất chìa xạ xóm từ tù ban top 1 nì khăn mến tên tặng ác nè. Okay, chẳng ơn fan tặng ơn khá complete rong chăm mớ Wang Jibo nơi khá nông ngày ní đã chỉ thằng ngày đại Wang Jibo chắp đàm thật nơi xa phép dân thông mấy. Đại mình chẳng ơn chân thá The Long Win and Race. Chẳng fan tặng ơn khá complete rong chăm mớ tặng ơn khá. Okay, chẳng xin mẹp cáp đẹp nơi video ôn ní miên tạp bằng nâng tế. Hãy bông bông tặng ơn khá complete rong chăm mớ rương rộp bò Wang Jibo nâng sao chắn đã nâng chênh sai nửa bê chắp chắp nịt tặng ơn khá. Okay, ơ côn bông bông tặng ơn khá xin mẹp cáp tu sản video ôn Thank you everyone for your watching this video. Hope you guys enjoy this new update today and see me next video. Bye bye guys.